ក៏សូមគោរពជំរាបសួរដល់បងប្អូនទាំងគ្នាបាទជាពិសេសគឺសម្រាប់បងបងដែលជាប្រតិបត្តិការទឹកស្អាតគ្រប់បណ្ដារាជធានីខេត្តបាទហើយជាពិសេសគឺសម្រាប់បងបងដែលជាប្រធានការិយាល័យទឹកស្អាតនៅតាមបណ្ដាមន្ទីររាជធានីខេត្តទាំង25រាជធានីខេត្តនេះបាទហើយថ្ងៃនេះខ្ញុំនឹងចែករំលែកពាក់ព័ន្ធជាមួយនឹងការ log in ចូលនៅក្នុងប្រព័ន្ធ WSMS របស់យើងដោយសារតែមួយរយៈក្រោយនេះគឺការ log in របស់យើងគឺមានជាបញ្ហាបាទមានន័យថាយើងប្រើ link ខាងលើឬក៏យើងវាយ domain name របស់ WSMS login ទៅគឺអត់ចូលតែឥឡូវឧទាហរណ៍ថាបងប្អូនទាំងគ្នាមាន link WSMS នេះមួយបាទ link នេះគឺខ្ញុំបាន share ចូលក្នុងក្រុមហើយចាំមើលយើងចូលតាម link ហ្នឹងវានឹងចេញអ្វីហើយយើងយើងត្រូវធ្វើយ៉ាងម៉េចដើម្បីចូល link ហ្នឹងបានបាទនៅពេលនេះគឺបងប្អូនចូលដល់ចំណុចនេះក្រោយពេលដែលចុច link ហ្នឹងហើយគឺយើងត្រូវចុចកន្លែងប្រតិបត្តិការឬក៏ក្រសួងបាទហើយយើងវាយ user របស់យើងចូលមកអានេះជា user របស់ខ្ញុំខ្ញុំមាន password របស់ខ្ញុំផ្សេងបាទខ្ញុំ log in log in ដូចចូលបាទដល់ពេលនោះវានឹងលោតផ្ទាំង error បែបនេះបាទនឹងលោតផ្ទាំង error បែបហ្នឹងអញ្ចឹងបងប្អូនត្រូវចាក់ចេញវាសិនកុំខ្វែងវាមិនបាច់ខ្វែងវាទេបាទបងប្អូនចាក់ចេញហើយបងប្អូនចូលកន្លែង link នៃប្រព័ន្ធរបស់យើងឡើងវិញបាទដល់ពេលយើងចូលឡើងវិញហើយយើងវាយ log in ចូលម្ដងទៀតណាបាទបងប្អូនវាយ log in ចូលម្ដងទៀតបាទហើយប្រព័ន្ធរបស់យើងគឺវា error នៅផ្នែកការ log in ដំបូងហ្នឹងឥឡូវយើងកំពុងតែធ្វើការ maintenance បាទនៅពេលដែលយើង log in ចូលយើងមិនចាំបាច់វាយ password ទៀតទេវានឹងចូលមកដល់ប្រព័ន្ធយើងតែម្ដងបាទនេះគឺជាប្រព័ន្ធរបស់យើងគឺបងប្អូនអាចធ្វើអញ្ចឹងដូចគ្នាដែរបាទឥឡូវខ្ញុំនឹងធ្វើការ check ទៅលើប្រតិបត្តិការដែលបានបំពេញទិន្នន័យនិងបញ្ជូនរួចរាល់តើមានប្រមាណប្រតិបត្តិការសម្រាប់ត្រីមាសទី1ឆ្នាំ2025ខ្ញុំយកបញ្ជីថ្មីបាទនេះប្រតិបត្តិការដែលមាននៅក្នុងកំណត់ត្រាសរុបមានរហូតដល់135ប្រតិបត្តិការដែលបានបញ្ចូលនៅក្នុងត្រីមាសទី1ឆ្នាំ2025បាទអញ្ចឹងក្នុងនេះនេះសម្រាប់បងបងដែលជាប្រតិបត្តិការនៅតាមបណ្ដារាជធានីខេត្តផ្សេងទៀតដែលមិនទាន់បានបញ្ចូលទិន្នន័យនៅក្នុងប្រព័ន្ធបាទសូមគ្រប់រួសរាន់ណាបាទប្រព័ន្ធរបស់យើងគឺដំបូងយើងគិតថាវា error នៅការ log in ចូលប្រព័ន្ធឥឡូវយើងអឺអាចថាជាការដោះស្រាយបញ្ហាជាចម្បងគឺបងប្អូនអាចធ្វើតាមតាមរបៀបខ្ញុំនេះបាទតាមរបៀបខ្ញុំនេះបាទហើយបន្តមកទៀតប្រព័ន្ធនេះយើងនឹងកំពុងតែធ្វើការ maintenance បន្តទៀតដើម្បីធ្វើយ៉ាងណាឲ្យប្រព័ន្ធកាន់តែមានភាពងាយស្រួលនិងអាចមានភាពជឿជាក់និងជឿទុកចិត្តបានបាទអញ្ចឹងក៏សូមអរគុណដល់បងបងដែលជាប្រតិបត្តិការក៏ដូចជាបងបងដែលជាមន្ត្រីនៃការិយាល័យទឹកស្អាតទូទាំង25រាជធានីខេត្តបាទក៏សូមគោរពអរគុណជំរាបលាបងប្អូនទាំង